الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته في مطابقة تفسير القرآن كلام سورة الأحقاف في آيات مطيب رموي أعوذ بالله من الشيطان الرجيم ولقد مكناهم فيما إن مكناكم فيه وجعلنا لهم سمعا وأبصارا وأفئدة فما أغنى عنهم سمعهم ولا أبصارهم ولا أفئدتهم من شيء إذ كانوا يجحدون بآيات الله وحاق بهم ما كانوا به يستهزئون Allah Subhanahu wa ta'ala wa laqad makkannahum fi ma in makkannahum fi me tha pat prakot na yu ban dal noi mul ha reung muam dal krom hot doy trop sambat da oy khluon pran robos pu kot min tiep reung muam da oy ពួកគាត់មានអាយុវែងនៅអ្វីដែលយើងមិនផ្ដាល់ឲ្យពួកអ្នកមានថាអាឡោះសម្លាររំលឹកទៅកាន់អ្នកមូស្រីគីនទាំងឡាយនៅទីក្រុងមក្កាថាអាឡោះសម្លាបានផ្ដាល់ឲ្យក្រុមរបស់នប៊ីយាឡាហូតនៅមូលហេតុដែលធ្វើពួកគាត់រងមមនៅលើផែនដីនេះហើយបកការទាំងអស់នោះគឺអាឡោះសម្លាបានផ្ដាល់ឲ្យអ្នកកាហ្វេអ្នកមូស្រីគីនដែលនៅទីក្រុងមក្កាទេដូចជាការមានអាយុវែងអ៊ុម៉ាត់សម័យកាលមុនមានអាយុវែងទូនប្រានរបស់ពួកគាត់មានភាពរឹងមាំហើយនឹងទ្រព្យសម្បត្តិស្ដុកស្ដម្ភ وجعلنا لهم سمعا وابصارا وافئده អល់ឡោះប្រាប់ថាយើងបានបង្កើតឲ្យពួកគេមានការស្ដាប់ឮមានទិជាដែលអាចស្ដាប់ឮមានភ្នែកដែលអាចមើលឃើញហើយមានបេះដូងអ្វីដែរមានបេះដូងហ្វាម៉ាអកណាអានហុំសាមហុំវឡាអបសារហុំវឡាអហ្វាទីវឡាអ្វីដែរទៅហុំមានសៃប៉ុន្តែតិចរបស់ពួកគាត់ភ្នែករបស់ពួកគាត់ហើយនឹងបេះដូងរបស់ពួកគាត់គឺมันបានផ្ដល់ផលប្រយោជន៍ដល់ពួកគាត់នោះទេកាលណាពួកគាត់ឆាំងនឹងអាឡាហ៍ស៊ូផានូតាឡាមិនជឿជាមួយអាឡាហ៍ស៊ូផានូតាឡាإذ كانوا يجحدون بآيات الله وحاق بهم ما كانوا به يستهزئون نبيل بوكات بارسايت نوي أياد أياد رب الله سبحانه وتعالى هاي چلا تبال كي بوكات بان چو برتاح نتان نكم دايسا كا چبو على اللي دايسا كا من چي رب بوكات كي بوكات ريت تول تان نكم دوج អ្វីដែលនប៊ីរបស់ពួកគាត់គឺនប៊ីហូតអាឡៃសាឡាមបានព្រមានពួកគាត់អញ្ចឹងអល់ឡោះសាឡាព្រមានអ្នកកាហ្វេទាំងឡាយនៅទីក្រុងមក្កាថាឲ្យមានការប្រុងប្រយ័ត្នពួកអ្នកមិនរឹងមាំជាក្រុមអាចទេមិនរឹងមាំជាក្រុមដាក់អល់ឡោះសាឡាបញ្ជូននប៊ីអល់ឡោះអាឡៃសាឡាមហូតទៅដាក់វ៉ាស់ពួកគេទេនៅសម័យកាលមុនពួកគេគឺមានភាពរឹងមាំនៃរាងកាយរបស់ពួកគេហើយពួកគេមានអាយុវែងជាងហើយទ្រព្យសម្បត្តិពួកគេមានចំនួនច្រើនជាងពួកអ្នកប៉ុន្តែដោយសារការប្រឆាំងរបស់ពួកគេជាមួយអាឡាហ៍ស៊ូបហានូតាឡាលទ្ធផលពួកគេគឺត្រូវអាឡាហ៍ស៊ូបហានូតាឡាបំផ្លាញហើយអ្វីដែលពួកគេមានគឺមិនអាចការពារពួកគេបាននោះទេហើយដូច្នេះនៅទីក្រុងមក្កាដែលប្រឆាំងនឹងនប៊ីត្រូវមានការប្រុងប្រយ័ត្នព្រោះថាពួកគាត់ខ្សោយជាត្រមចំនួនមុនដាក់អាឡាហ៍ស៊ូបហានូតាឡាទៅបានបំផ្លាញអាឡាហ៍បានមានបន្ទូលទៀតថាវឡកតអះឡកណាម៉ាហោលកុំមីនលកូរ៉ាវសរហ្វណលអាយាតលអលហុំយរជីអូនមានថាពិតប្រកបណាស់យើងបានបំផ្លាញនៅស្រុកភូមិជាច្រើននៅជំនវិញពួកអ្នកហើយយើងបានបញ្ជូនឲ្យពួកគេនៅផ្ទះតាងជាច្រើនសង្ឃឹមថាពួកគេនឹងវិលត្រឡប់មករកមាគីត្រឹមត្រូវរបស់បងចៅភាពកាហ្វេរបស់ពួកគេនេះថាមុនពេលដែលអាឡោះស៊ូបហានូតាឡាបំផ្លាញភូមិស្រុកនានានៅជុំវិញទីក្រុងមក្កាដូចជាក្រុមអាតក្រុមសមូតក្រុមលូត
ក្រុមអ្នកនៅមឌ្យានអល់ឡោះសម្រាប់បានជួនផតាងជាច្រើនប្រភេទទៅកាន់ពួកគាត់ប៉ុន្តែពួកគាត់នៅតែបំពេញពួកគាត់នៅតែបដិសេធជាលទ្ធផលគឺពួកគាត់ត្រូវអល់ឡោះសុបហានអត់ឡាបំផ្លាញហើយដូច្នេះអល់ឡោះពមៀនអ្នកនៅទីក្រុងមកកាថាឲ្យយកជាមេរៀនអំពីអ្នកដែលនៅជាមួយពួកអ្នកមានថាកុលសម្ព័ន្ធផ្សេងផ្សេងភូមិស្រុកផ្សេងផ្សេងដែលនៅជាមួយភូមិស្រុករបស់ពួកអ្នកដែលត្រូវបានអល់ឡោះសុបហានអត់ឡាបំផ្លាញដោយសារមូលហេតុតែមួយគឺការប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះការមិនជឿជាមួយអល់ឡោះសុបហានអត់ឡាفلولا نصرهم الله فلولا نصرهم الذين اتخذوا من دون الله قربانا وآلهة فلولا نصرهم الذين اتخذوا من دون الله قربانا آلهة بل ضلوا عنهم وذلك إفكهم وما كانوا يفترون الله ប្រាប់ថាហើយអ្វីបានជាព្រះនានាដែលពួកគេយកមកធ្វើអ៊ីបាដាតផ្សេងពីអល់ឡោះសុបហានអូតាឡាមិនជួយពួកគេបាននៅពេលដែលអល់ឡោះសុបហានអូតាឡាបំផ្លាញពួកគេព្រះនានាដែលពួកគេថាពួកគេគិតថានឹងអាចជួយសាហ្វាតដល់ពួកគេប៉ុន្តែពេលដែលអល់ឡោះសុបហានអូតាឡាដាក់អាザបលើពួកគេគឺព្រះដែលពួកគេគោរពមិនអាចជួយពួកគេបានឡើយអល់ឡោះប្រាប់ថាបលដលលូអានហុំទៅទៅវិញព្រះទាំងនោះគឺអវតមានពីពួកគេវដាលិកអ៊ីហ្វគូហុំវម៉ាកានូយ៉ាហ្វតារូននោះគឺជាការពូតកុហករបស់ពួកគេហើយនឹងអ្វីដែលពួកគេធ្លាប់បានពូតកុហកដែលពួកគេធ្លាប់រំពឹងថាអ្វីដែលពួកគេធ្វើអ៊ីបាដាតផ្សេងពីអល់ឡោះសុបហានូតាឡាគឺអាចជួយសាហ្វាតដល់ពួកគេនៅជីវមុខអល់ឡោះសុបហានូតាឡាប៉ុន្តែនៅពេលដែលអល់ឡោះសុបហានូតាឡាទម្លាក់អាដាបលើពួកគេគឺអ្វីដែលពួកគេធ្វើអ៊ីបាដាតផ្សេងពីអល់ឡោះសុបហានូតាឡានោះគឺមិនបានជួយដល់ពួកគេដោយអ្វីដែលពួកគេរំពឹងទុកនោះឡើយ វៃដសរ៉ហ្វណាអ៊ីឡៃកានាហ្វរ៉មមីនលជីនយស្តមីអ៊ូនលកូរអានហ្វលម្មាហាដរូហ៍កាលូអានស៊ីតូហ្វលម្មាកូឌីយ៉ាវលឡូអ៊ីឡាកោមីហ៊ីមមុនធីរីនអល់ឡោះប្រាប់ថាជួយរំលឹកអោមូហាំម៉ាត់អរ៉ាសូលរបស់អល់ឡោះស៊ូបហានាហូវតាឡានៅពេលដែលយើងបញ្ជូនជនមួយក្រុមដើម្បីឲ្យពួកគេទៅស្ដាប់កុរអានហ្វលម្មាហាដរូហ៍កាលូអានស៊ីតូនៅពេលក្រុមជននោះបានទៅដល់ហើយស្ដាប់លើកុរអាននោះពួកគាត់និយាយទៅកាន់គ្នាថាអានស៊ីតូចូលពួកអ្នកនៅស្ងៀមហ្វលម្មាកូឌីយ៉ាវលឡូអ៊ីឡាកោមីហ៊ីមមុនធីរីននៅពេលដែលពួកគេបានស្ដាប់រួចរាល់អំពីកូរអានពួកគេបានវល់ត្រឡប់ទៅកាន់ក្រុមរបស់ពួកគេវិញហើយរំលឹកដាស់តឿនដល់ក្រុមរបស់ពួកគេអំពីអាសាបរបស់អល់ឡោះសុបហានាហូវតាឡារំលឹកដាស់តឿនដល់ក្រុមរបស់ពួកគេអំពីអាសាបរបស់អល់ឡោះសុបហានាហូវតាឡាចំណុចក្នុងអាយ៉ាត់នេះអល់ឡោះសុបហានាបានបញ្ជាក់ប្រាប់ថាអល់ឡោះសុបហានាបានឲ្យជនមួយក្រុមគឺស្ដាប់ឮកូរអានដល់នប៊ីយើងមូហាំម៉ាត់សាឡាឡោះអាឡៃសាឡាមសូហើយពួកគាត់នៅពេលដែលស្ដាប់លើកូរអានគឺពួកគាត់ត្រង់ត្រាប់ស្ដាប់បំផុតហើយផ្ដាច់ផ្ដាំគ្នាឲ្យនៅស្ងៀមនៅពេលដែលស្ដាប់កូរអានហើយក្រោយពេលដែលពួកគាត់ស្ដាប់លើហើយយល់ពួកគាត់បានវល់ត្រឡប់ទៅកាន់ក្រុមរបស់ពួកគាត់វិញហើយរំលឹកដាស់តឿនក្រុមរបស់ពួកគាត់ឲ្យមានអ៊ីម៉ានតាមកូរអានដែលអល់ឡោះសុបហានាហូវតាឡាបញ្ជាក់មកនៅក្នុងសូរ៉ាអ៊ីលជីនអល់ឡោះបានមានបន្ទូលអំពីពាក្យសម្ដីរបស់ជនថាអ៊ីនសមៀអ្នាកូរអានានអាជាបាយាឌីអ៊ីឡារុស្ទីហ្វាអាមានណាប៊ីវលាននុស្រីកាប៊ីរ៉ាប់ប៊ីណាហាដាមានថាពិតប្រាកដណាស់យើងបានស្ដាប់ឮហើយនៅគម្ពីរអល់កុរអានដ៏អស្ចារ្យហើយគម្ពីរអល់កុរអាននេះជាអល់បង្ហាញទៅរកមាគាដ៏ត្រឹមត្រូវហើយដូច្នេះពួកយើងក៏មានអ៊ីម៉ានតាមហើយពួកគេពួកយើងមិនធ្វើសេរិចអ្វីមួយចំពោះអល់ឡោះជាម្ចាស់របស់ពួកយើងនោះទេពួកយើងមិនធ្វើសេរិចអ្វីមួយទៅចំពោះអល់ឡោះសុបហានូតាឡាជាម្ចាស់របស់ពួកយើងនោះទេតើតើនៅប្រភេទជនយើងឃើញថាជនមានជនដែលអ៊ីម៉ានចំពោះអល់ឡោះសុបហានូតាឡាហើយក៏មានជនដែលកាហ្វីរជនជាមក្លោកមួយប្រភេទដែលអល់ឡោះសុបហានូតាឡាបង្កើតហើយជាមក្លោកដែលទទួលបន្ទុក
ទទួលនៃការសាកល្បងពីអល់ឡោះស៊ុបហានាហូវតាឡាដោយមនុស្សដែរជាងយិនក៏មានអ្នកដែលមានអ៊ីម៉ានយិនក៏មានអ្នកដែលកាហ្វិរដែរយិនក៏មានអ្នកដែលកាហ្វិរដែរហើយនបីមុហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមជារ៉ាសូលដល់អល់ឡោះស៊ុបហានាហូវតាឡាបញ្ជូនទៅកាន់មនុស្សនិងយិនមានន័យថានបីយើងដាក់វ៉ាស់ទាំងមនុស្សទាំងយិនមិនមែនត្រឹមតែជាអ្នកដែលដាក់វ៉ាស់មនុស្សនោះទេហើយនៅក្នុងអាយាកូរ៉ានដែលយើងបានស្ដាប់ឮអ្ហ្មងមិញជាផុសតាងស្ដាប់មានន័យថាយិនគឺស្ដាប់ឮកូរ៉ានដែលនបីមុហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមគឺបានសូត្រហើយយិនបានអ៊ីម៉ានតាមកូរ៉ានយិនបានអ៊ីម៉ានតាមកូរ៉ានយិនគឺមានលក្ខណៈពិសេសមួយចំនួនគឺខុសពីមនុស្សគេឃើញថាយិនអាចមើលឃើញយើងប៉ុន្តែយើងមើលមិនឃើញយិននោះទេដូចឡើយតែពេលដែលវាតំណែងជាអ្វីផ្សេងផ្សេងដែលវាចង់ឲ្យយើងមើលឃើញមានសេចក្តីរាយការណ៍មាននប៊ីសាឡឡាហ៍អាឡៃហ៊ីសាឡាមថាអលយិនសាឡាសាទុអស្នាហ្វមានន័យថាយិនគឺមាន3ប្រភេទសិនហ្វុនលហុមអជីណេហាយតិរូណហ្វីលហាវ៉ាយិនមួយប្រភេទគឺមានស្លាបហើយវាហោះហើរនៅលើអាកាសវ៉ាសិនហ្វុនហៃយ៉ាតវ៉ាកីឡាបហើយប្រភេទទី2គឺជាប្រភេទពស់ហើយនិងសត្វឆ្កែមានន័យថាយិនគឺមានរូបរាងជាសត្វពស់ជាសត្វឆ្កែវ៉ាសិនហ្វុនយ៉ាហាឡូណាវ៉ាយ៉ាត់អានូនហើយប្រភេទទី3គឺជាប្រភេទយិនដែលជួនកាលវាស្នាក់នៅមួយកន្លែងហើយជួនកាលវាធ្វើដំណើរហើយប្រភេទនេះហើយដោយអ្វីដែលលោកនូអាប់ឌុលបារគាត់បានបញ្ជាក់ប្រាប់ប្រភេទយិនដែលជួនកាលវាស្នាក់នៅមួយកន្លែងជួនកាលវាធ្វើដំណើរនេះហើយដែលវាជានិច្ចកាលជាធម្មតាវាតំណែងជារូបរាងផ្សេងផ្សេងនៅទីវាលឬក៏នៅតាមផ្លូវនៅពេលយប់ឬពេលថ្ងៃដែលធ្វើឲ្យអ្នកមូសាហ្វៀរពេលខ្លះវាបន្លាចអ្នកធ្វើដំណើរតាមផ្លូវមានការភ័យខ្លាចវាតំណែងជារូបរាងផ្សេងផ្សេងដែលជួនកាលរូបរាងនោះល្អហើយជួនកាលរូបរាងនោះក៏មិនល្អអញ្ចឹងយិនគឺវាមានសមត្ថភាពនៅក្នុងការប្រែខ្លួនប្រានរបស់វាហើយសត្វដែលវាច្រើនប្រែខ្លួនប្រានបដូររូបរាងទៅគឺសត្វពស់និងសត្វឆ្កែសត្វពស់និងសត្វឆ្កែអញ្ចឹងប្រភេទយិនគឺមានច្រើនប្រភេទប៉ុន្តែទៅតាមមនុស្សនៅក្នុងចំណោមយិនគឺមានអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវតាឡាមានអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហូវតាឡាឈីខអាលីអល់កាឌីក៏បានជាប្រាប់ថាយិនសារាសាទុអស្នាហ៍វ៉ាហុមអជ្សាមុនហវ៉ាអ៊ីយ៉ាកាឌីរ៉ាអាឡាតាស៊ាក់កុលប៊ីអស្កាលmukhtalifa មានន័យថាយិនមាន3ប្រភេទហើយពួកគេមានរូបរាងហើយពួកគេមានសមត្ថភាពនៅក្នុងការប្រែខ្លួនប្រានជាអវ័យផ្សេងផ្សេងជាច្រើនអញ្ចឹងយិននេះជាមក្លោកមួយប្រភេទដែលអល់ឡោះស្វាយតាឡាបកាជាភិវៈមួយប្រភេទដែលអល់ឡោះស្វាយតាឡាបកាហើយពួកគាត់គឺទទួលការសាឡបងពីអល់ឡោះស្វាយតាឡាដោយមនុស្សដែរអញ្ចឹងនៅក្នុងកូរ៉ានអល់ឡោះបានមានបន្ទូលថាوما خلقت الجن والانس الا ليعبدون មានន័យថាយើងមិនបានបង្កើតយិននិងមនុស្សទេលើកលែងតែដើម្បីឲ្យពួកគេធ្វើអ៊ីបាដាតទៅធ្វើអ៊ីបាដាតមកជាមួយយើងអញ្ចឹងយិននៅថ្ងៃកិយាម៉ាតក៏មានការចំណុចចម្រាស់ដោយមនុស្សដែរហើយពួកគាត់មានអ្នកចូលឋានសួគ៌មានអ្នកចូលឋាននរកមនុស្សក៏ដូចគ្នាគឺមានអ្នកចូលឋានសួគ៌ហើយនិងអ្នកចូលឋាននរកចំណែកក្នុងអាយ៉ានេះអល់ឡោះបានជាប្រាប់ថាមានទៀនមួយក្រុមដែលអល់ឡោះស្ដាប់បញ្ជូនឲ្យមកស្ដាប់កូរ៉ាននៅក្នុងអាយ៉ាបន្ទាប់អល់ឡោះបានមានបន្ទូលប្រាប់អំពីពាក្យសម្ដីរបស់យិនថាកាលូយ៉ាកោមណាអិនណាសម៉ាណាគីតាបានអ៊ុនស៊ីលាមីនបាឌីមូសាមុសដិកលីម៉ាបៃណយ៉ាដៃហ៊ីយ៉ាឌីអ៊ីឡាលហកវ៉ាអ៊ីឡាសិរ៉ាតមុស្តាគីមពួកគេនិយាយថាមានន័យថាក្រុមយិនក៏និយាយថាអោក្រុមរបស់យើងពិតណាស់ពួកយើងបានស្ដាប់ឮនៅកំពីដែលគេបញ្ចុះបន្ទាប់ពីម៉ូសាអាឡៃសាឡាមហើយវាបញ្ជាក់ពីអ្វីដែលមានពីមុនហើយកំពីនោះចង្អុលបង្ហាញទៅរកមាគាត្រឹមត្រូវទៅរកមាគាដែលត្រង់គឺមាគារបស់អល់ឡោះស៊ុបហានាហូវតាឡាយ៉ាកោមណាអជីប៊ូដាអ៊ីអល់ឡោះវ៉ាអាមីនូប៊ីហ៊ីយ៉ាហ្វិលឡាគុំមីនធូនូប៊ីគុំវ៉ាយូជីរគុំមីនអាザាបិនអាលីមអោក្រុមរបស់យើងចូលពូណាឆ្លើយតបចំពោះអ្នកដាវ៉ារបស់អល់ឡោះស៊ុបហានាហូវតាឡាមានន័យថាយិនអំពាវនាវហើយគ្នាដាក់វ៉ាគ្នា
ឲ្យអ៊ីម៉ានជឿតាមនប៊ីមូហាំម៉ាត់សល្លឡោះអាលៃហ្វសាឡាមជាណែនាំសារដល់អល់ឡោះសម្រាប់ប្រជាមកវ៉ាមីនូប៊ីហ៊អជូពូណែអ៊ីម៉ានតាមគាត់យ៉ាហ្វីលឡាគុំមិនវ៉ណូប៊ីគុំនោះអល់ឡោះសុបហានូតាឡានឹងអភ័យទោសឲ្យពូណែអំពីបាបកម្មរបស់ពូណែវ៉ាយូជីរគុំមិនអាដាបិនអាលីមអល់ឡោះនឹងការពារពូណែអំពីតនកម្មដ៏ជីវសាومن لا يجيب داعي الله فليس بمعجز في الارض وليس له من دونه اولياء اولئك في ضلال مبين ចំណែកអ្នកដែលមិនឆ្លើយតបជាមួយអ្នកដាវ៉ារបស់អល់ឡោះអ្នកដែលអំពាវនាវទៅរកអល់ឡោះសុបហានូតាឡាគឺនប៊ីមូហាំម៉ាត់សល្លឡោះអាលៃហ្វសាឡាមជាមួយអ្វីដែលគាត់អំពាវនាវជាមួយអ្វីដែលគាត់ដាវ៉ានោះ فليس بمعجز في الارض وليس له من دونه اولياءគាត់មិនអាចរត់គេចពីអាដាបអល់ឡោះសុបហានតាឡាបានទេនៅលើផែនដីនេះហើយពួកគាត់ហើយគាត់ក៏គ្មានអ្នកជួយដែរក៏គ្មានអ្នកគាំពារដែរអ៊ូឡាអ៊ីកាហ្វីដាឡាឌីមូប៊ីនអ្នកទាំងនោះហើយគឺជាអ្នកដែលស្ថិតនៅក្នុងភាពវង្វេងយ៉ាងច្បាស់លាស់មេថាអ្នកដែលប្រឆាំងនឹងអល់ឡោះប្រឆាំងនឹងរ៉ាសូលគាត់មិនអាចគេចរួចពីអាដាបអល់ឡោះសុបហានបានទេទោះជាពួកគាត់រស់នៅ1000ឆ្នាំ2000ឆ្នាំក៏លទ្ធផលចុងក្រោយរបស់ពួកគាត់គឺវល់ត្រឡប់ទៅរកអាដាបរបស់الله سبحانه وتعالى أولم يروا أن الله الذي خلق السماوات والأرض أولم يروا أن الله الذي خلق السماوات والأرض ولم يعي بخلقهن بقادر على أن يحيي الموتى بلى إنه على كل شيء قديرតើពួកគេមិនឃើញទេឬថាប៉ុណ្ណោះអល់ឡោះបានបង្កើតមេឃជាច្រើនជាន់នៅផែនដីហើយតើអ្នកដែលមានសមត្ថភាពបង្កើតមេឃជាច្រើនជាន់នៅផែនដីអាចសមត្ថភាពនៅក្នុងការបង្កើតពួកគេយ៉ាងវិញឬយ៉ាងដូចម្ដេចតើអ្នកដែលមានសមត្ថភាពបង្កើតមេឃនឹងដីអាចសមត្ថភាពនៅក្នុងការធ្វើឲ្យមនុស្សរស់រានមានជីវិតវិញឬយ៉ាងដូចម្ដេចបាឡាអ៊ីណូអាឡាគុលុសៃផាឌីរការប៉ុនមិនដូច្នោះទេអល់ឡោះសូឡាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់មានន័យថាអល់ឡោះសូឡាអ្នកក្នុងអាយ៉ាននេះចង់ទាញអារម្មណ៍យើងថាអ្នកដែលមានសមត្ថភាពបង្កើតមកក្លោកដល់ធំធេងរឿងអ្វីដែលមិនមានសមត្ថភាពបង្កើតមកក្លោកតូចតាចអ្នកដែលអាចបង្កើតមេជាច្រើនជាន់និងផែនដីបានរឿងអ្វីដែលអាចសមត្ថភាពក្នុងការបង្កើតមនុស្សដែលជាមកក្លោកដល់តូចឲ្យរស់រានមានជីវិតឡើងវិញចឹងអ្នកដែលអាចសាងសង់អគារ100ជាន់200ជាន់បានដូចអីដល់គាត់អសមត្ថភាពនៅក្នុងការសាងសង់ផ្ទះត្រឹមតែមួយជាន់ទៅវាជារឿងស្រួលសម្រាប់គាត់ចុះអល់ឡោះសូឡាដែលអាចបង្កើតមេឃនិងផែនដីបង្កើតភ្នំបង្កើតសមុទ្រជាមក្លោកដែលមានលក្ខណៈធំធេងបង្កើតកាយផ្សេងៗបង្កើតប្រតិទិនបង្កើតប្រច័នឬអីដល់អល់ឡោះសូឡាអសមត្ថភាពត្រឹមតែការបង្កើតមនុស្សឡើងវិញនៅថ្ងៃគិយាមិតនៅថ្ងៃគិយាមិតចឹងមនុស្សក្រតែជាមក្លោករតយតាចឹងអល់ឡោះសូឡាអាចបង្កើតមកបានរស់រៀនមានជីវិតនៅក្នុងទនីក្រៅពេលដែលពួកគាត់ស្លាប់អល់ឡោះសូឡាមានសមត្ថភាពនៅក្នុងការបង្កើតពួកគាត់ឡើងវិញហើយឡោះបានឲ្យយើងមើលឃើញពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុបហានូតាឡាក្នុងការបង្កើតមក្លោកដែលធំធេងជាមនុស្សដូចជាភ្នំដូចជាកាយពុបផ្សេងផ្សេងដែលជាមក្លោកដ៏ធំធេងមេឃនឹងដីចឹងមនុស្សក្រតែជាមក្លោករតយតាមួយដែលអល់ឡោះសុបហានូតាឡាបង្កើតមកប៉ុណ្ណោះويوم يعرض الذين كفروا على النار اليس هذا بالحق قالوا بلى وربنا قال فذوقوا العذاب بما كنتم تكفرون نيت ងៃដែលគេបង្ហាញអ្នកកាហ្វេទាំងឡាយនៅឋាននរកនៅថ្ងៃដែលគេនាំអ្នកកាហ្វេទាំងឡាយទៅដល់ឋាននរកពេលនោះគេសួរគាត់ថា اليس هذا بالحق មានថាតើនេះពិតប្រាកដឬអត់កាលពួកអ្នករស់នៅក្នុងទុនយាគេធ្លាប់ពមានពួកអ្នកគេធ្លាប់រំលឹកពួកអ្នកអំពីឋាននរកពួកអ្នកបានបដិសេធអញ្ចឹងតើថ្ងៃនេះយ៉ាងម៉េចដែរវាពិតឬអត់កាលូបាឡាវ៉រ៉ាប៊ីណាពេលនោះពួកគាត់ឆ្លើយថាពិតណាស់វាជាការពិតណាស់អល់ឡោះជាម្ចាស់របស់ពួកយើងកាលាហ្វាឌូគុលអាដាបប៊ីម៉ាគុនទុំតាក់ហ្វូរូនពេលនោះគេក៏និយាយទៅកាន់គាត់វិញថាបើដូច្នេះជួនអ្នកពួករុជាតអាដាបពួករុជាតតនកម្មចុះដោយសារអ្វីដែលពួកអ្នកបានប្រឆាំងពីមុនអញ្ចឹងកាលពីមុនពួកអ្នកមិនជឿនោះទេកាលពួកអ្នករស់នៅក្នុងទុនយាគឺពួកគាត់មិនយកចិត្តពួកអ្នកមិនយកចិត្តទុកដាក់មិនមានអ៊ីម៉ានពួកអ្នកបដិសេធជាថ្ងៃនេះវាការឡើងពិតហើយសម្រាប់ពួកអ្នកគឺគ្មានអ្វីក្រៅពីការត្រូវចូលទៅក្នុងអាសាទាំងអស់នោះទេដោយសារពួកអ្នកមិនជឿដោយសារពួកអ្នកប្រឆាំង
فاصبر كما صبر أولو العزم من الرسل ولا تستعجل لهم كأنهم يوم يرون ما يوعدون لم يلبثوا إلا ساعة من نهار بلاغ فهل يهلك إلا القوم الفاسقون الله برابطة أرسول بألاه تونا منك أطمت دوت أويدال أولو العزم من الرسل بان أطمت من تهدو رسول رسول بألاه سبحانه وتعالى نجينا أطمت جينا دمين كي مطشاب جينا دال من كاتنج جدكو dan kukat ban atmut berci Nabi Nuh, Nabi Ibrahim, Nabi Musa, Nabi Isa, kukat ban atmut. Ceng ulul asmi minar rasul, kuci rasul dan la'o prasa jinti empat hai kukat min. Cimnun pernah menek, timu ke Nabi Nuh, tipi Ibrahim, tipi Nabi Musa, tipi Nabi Isa, dan tipi pram ke Nabi Muhammad sallallahu alaihi wasallam. Allah, dak buat menci, ay Nabi yang kumin ke atmut, batu cikram rupakot pak isaid. Và tôi chỉ cầm rồi bác gọi bằng mít ìm mạnh của đáy cứ ớt mốt được khả năng ca đạo và ớt mốt được khả năng ca sắp xài sát sản á đó trâm trời rồi bác Allah subhanahu wa ta'la Allah bác thà Vô la ta sta'ajil lahum Công tọc gà hàl nơi khả năng ca chăng ai phụ nẹ tầng nô cứ trái ả dạp Phụ gọt cung tay Skoa rưu chết ả dạp rồi bác Allah subhanahu wa ta'la thế Phật sân vào phụ gọt mình bán tàu vật Chân công tọc gà hàl bê với liếc cứ mân dù thế كأنهم يوم يرون ما يوعدون لم يلبثوا إلا ساعة من النهار. نبدال كوكي ملكي يوالا كي صنيا، ميتان بلا كوكي كي عذاب، لكي ما صنيا بلو. كنا كافي تنلاي مول مكراوين، كي تا فوكات من بان روح نكرم دنيا، لكي تا بوي بل، نبل تنعي، ميتا فوكات كتا كارو نكرم دنيا، كروشي مبرك، روشي مبرك بنو. ميتا بيشي بل كلاي ومفط. การได้ผูกกอดมันตอนเตรอะเดบผู้เกิดเมื่อเคยจะได้อาเครัตได้ในวิบังสัญญาคือมันไอ้กาลังมุติหายเวียนทันเนื้อสั้นช่างไอ้มีผู้เกิดปัตย์ในเปิดได้ผู้เกิดจูบแต่วิเชษได้กล่าวเป็นผู้เกิดฉลองปศอมีดุนยาผู้เกิดหนึ่งเมื่อเคยท่าเอาไว้ได้เกิดสัญญาคือในเชิดมุกไก่หายเรียเปิดได้ผู้กอดรู้ในครั้งดุนยาคือโดยจีเปิลมวยในเปิดไงปนนอไปแล้วอัลลอฮฺประทานนี่คือจีเมเรียน นี่คือชีเมเรียนสมรภูมิหนุ่งยืนนี่จะกลับสับสายชีเมเรียนสมรภูมิหนุ่งยืนแต่ไม่ผูกกอดเย้ามาเกิดเย้ามาพิจารณาว่าเราสารบัญประกอบพิสันนิพิบเนี่ยได้ใจโจทานรู้ตาสันนิพิบผูกกอดผีมุ่นอย่างไม่หายไปแต่ผูกกอดใจโจทานรู้อย่างไม่ผีมุ่นกอดปฏิเสธไปแต่เคยเจริญสลายผูกกอดชีปัตตาการเจริญสลายนุกขึ้นเมียนไปยาวเตะผีมุ่นผูกกอดกระทำมันอาจ ปัตย์ในที่นี้ผู้กอดขึ้นอย่างเดียวคือผู้กอดตัวสกอตานุคือจีกาบุตรอัลลอฮฺประทานฟะฮัลยุฮเลกุอิลลัลกอุมุลฟาซิกูนมีนิทาตาขมิ้นนะดัตเรเกบุกลายอยู่เตลุไลตายนะดัลฟาเซรุมีนิทานะดัลบุกเตียนอุบัติเชียร์บะอัลลอฮฺสุภาโนตะเลผู้กอดคือจีนะดัลเป็นเช่านุเพียบอันตรายเป็นเช่านักการดัตอาดับเซมเซนบีอัลลอฮฺสุภาโนฮุตะเลเนี่ยดัลมัสดาบุกอบ เนี่ยดาลเมื่อนบัตรบัญชีรบอัลลอฮ์เนี่ยดามันอาเปอร์นบัตรบัญชีรบอัลลอฮ์สุภาโนตะเลคือชีนะดาลเตรออันตรายคือชีนะดาลเตรออัลลอฮ์สุภาโนตะเลบุคลายพระดิฉันยังเคยท่านในขนมอายัดขังดามในยามศึกษาทีมวยคืออัลลอฮ์สุวรรณละจองนายนอมยิงอัลมิสลาทอในขนมการิมสูตรในขนมการสดับในระบบมีนเซมเซนโดยจิกรมยิ้นยังเคยท่ากรมยิ้นเป็นสดับเลือกกุรอานคือผู้กอดตรองตราบสดับในยศตุกดาวุพดขมิ้นนานาในยีคือยกจตุกดาวุพดหายตีปีคือเนื้อดาลอัลลอฮ์สุภาโนตะเลเพื่อไอ้กอดยลในกาเปิดกอดสิมนุดาชาบตะตัวเยาในกาเปิดวุพดชาบตะตัวเยาอิดายะวุพดโดยยังเคยกรมยินกรอนสดับเลยกุรอานพริมผู้กอดมิ้นอิมันให้คล้ายชีนะดาดาวะกรมบอกกอดตะกัน رسول رب الله سبحانه وتعالى تكان الله سبحانه وتعالى من إيمان الرسول الله بجمعه أو إيمان تيه جمعه الله سبحانه وتعالى هاي كده كده ده نه ده من إيمان كنا قد طول من كهداية في الله سبحانه وتعالى كي قد قد بيب سب ساي نه كابت ده قد بان دن نمي قد طول من قد بيهو نه يوي ده قد بان جل روتا كا أنوات كون آين جيرين الأموي
ប៉ុន្តែប្រការល្អនោះមិនតាន់ពេញលេញទេលុះត្រាតែយើងបានផ្សព្វផ្សាយវាដល់អ្នកដទៃនៅពេលដែលយើងបានផ្សព្វផ្សាយវាដល់អ្នកដទៃយើងគឺទទួលបានប្រការល្អនោះពេញលេញព្រោះថាអ្នកដែលគាត់អនុវត្តនៅប្រការល្អគឺយើងបានផលបុណ្យពេញដែរដោយសារអល្លោះសម្លាមិនកាត់បន្ថយផលបុណ្យអ្នកដែលអនុវត្តតាមយើងទេតែដោយសាររ៉ហ្មាត់ពីអល្លោះសម្លាគឺផ្ដល់ផលបុណ្យពេញលេញដល់អ្នកដែលផ្សព្វផ្សាយប្រការល្អដល់អ្នកដទៃហើយនៅក្នុងអាយត់ខាងដើមនេះដែរវាជាប្រាប់ថាការអត់ធ្មត់គឺជាសិលធម៌របស់បណ្ដានបីនបីបណ្ដារសោរសោរបស់អល្លោះសុផានុតលើជាការរស់នៅក្នុងទុនយ៉ានេះប្រសិនបើគ្មានការអត់ធ្មត់ទេគឺបុគ្គលនោះរស់នៅនឹងស្ថិតនៅក្នុងភាពជាជាអល់គាត់នឹងមានការលំបាកគាត់នឹងរស់នៅក្នុងស្ថានភាពដែលមិនសบายចិត្តការទេនៅក្នុងទុនយ៉ានេះមានតែអ្នកដែលមានការអត់ធ្មត់ទេដែលគាត់អាចរស់នៅក្នុងទុនយ៉ានេះប្រកបដោយភាពល្អប្រសើរបានឧទនយាជាកលៃសាឡបងបកាល្អនៅបកាអាក្រក់មនុស្សគ្រប់រូបនឹងត្រូវជួបប្រទេសហើយដូច្នេះយើងគិតថាការអត់ធ្មត់នេះជាកត្តាសំខាន់ដើម្បីឲ្យយើងអាចរស់នៅប្រកបដោយភាពល្អប្រសើរនៅក្នុងមុនយើហើយអាចអនុវត្តតាមបទបញ្ជាផ្សេងៗរបស់អល្លោះសុផានុតលាបានសូមដុអាពីអល្លោះសុផានុតលាឲ្យយើងបងប្អូនជាអ្នកដែលទទួលបានការចងល់មហាត្រឹមត្រូវពីអល្លោះសុផានុតលាហើយសូមដុអាពីអល្លោះសុផានុតលាឲ្យយើងបងប្អូនមានលំនឹងនៅលើផ្លូវត្រឹមត្រូវនេះរហូតដល់ថ្ងៃដែលយើងជួបនឹងអល្លោះសុផានុតលាវ៉ាសលឡាហ៊ូអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊វ៉ាសាហ្បីអិចម៉ាអ៊ីនសុផានកឡាហ៊ូវ៉ាហាំឌីកអ៊ូស្ហាឡាអ៊ីឡាអ៊ីឡាអ៊ន្តអស្តាហ្វីរូកាវ៉អ៊ូទូប៊ូអ៊ីឡៃក